បាទនេះគឺជាចំណុចចុងក្រោយក្នុងចម្ពោះទី5របស់យើងពាក់ព័ន្ធជាមួយនឹងពហុបញ្ញាហើយនឹងដំណើរការគ្រប់គ្រងវិធមអញ្ចឹងចំណុចទី4និយាយអំពី model ណាឬហៅថាគំរូណានៃការគ្រប់គ្រងរូបិយវត្ថុហើយនឹងមេគុណបិយវត្ថុអញ្ចឹងខ្ញុំសូមរំលឹកបងប្អូនឡើងវិញបន្តិចតើតើជាមួយនឹងការគ្រប់គ្រងបិយវត្ថុបាទអញ្ចឹងគាត់បានដឹងហើយណាស្អីទៅជា M1 ឬគេថា M1 ណាណាបាទគេដឹងហើយថា M តំណាងឲ្យ money supply ហ្នឹងហើយណាបាទអញ្ចឹងបានថា M តំណាងឲ្យការគ្រប់គ្រងបិយវត្ថុណាបាទតើការគ្រប់គ្រងបិយវត្ថុហ្នឹងសំដៅលើរូបិយវត្ថុប្រភេទណាខ្លះបាទអញ្ចឹងខ្ញុំបានឃើញហើយទីនេះចង់បញ្ជាក់បាទយល់ថាការគ្រប់គ្រងបិយវត្ថុសំដៅលើការគ្រប់គ្រងបិយវត្ថុណាទឹកក្នុងចរាចរណ៍ណាស៊ីនៅក្នុងចរាចរណ៍អញ្ចឹងលើទឹកក្នុងចរាចរណ៍ក៏គេគិតចូលជាចំណែកមួយនៅក្នុងបរិមាណគ្រប់គ្រងរូបិយវត្ថុនៅក្នុងសេដ្ឋកិច្ចផងដែរបូករួមជាមួយនឹងប្រាក់បញ្ញើហើយបើប្រាក់ប្រាក់បញ្ញើប្រើមូលប្រតិបត្តិនេះបាទប្រាក់បញ្ញើប្រើទៅអញ្ចឹងមិនមែនថាប្រាក់បញ្ញើប្រើមូលប្រតិបត្តិគេចង់សំដៅលើប្រាក់បញ្ញើដែលមានការកំណត់បើហើយបញ្ញើក្នុងធនាគារអាចធ្វើការដកប្រើប្រាស់វិញទៅពេលណាក៏បានដែរណាអានេះសម្រាប់គណនីចរន្តតែគេដាក់ប្រាក់ក្នុងធនាគារសម្រាប់គោលបំណងធ្វើការទូទាត់ផ្នែកពាណិជ្ជកម្មទេគេមិនមែនដាក់លុយធនាគារដើម្បីយកការប្រាក់ទេហ្នឹងហើយថាប្រាក់បញ្ញើប្រើមូលប្រតិបត្តិអញ្ចឹងនៅក្នុងធនាគារការកំណត់អនុបាតប្រាក់បំរុងតាកិច្ចគឺគេគិតទៅលើប្រាក់បញ្ញើប្រើមូលប្រតិបត្តិនេះឯងណាព្រោះថាលុយនេះឬថាប្រាក់បញ្ញើនេះគឺគាត់អាចធ្វើការដកនៅពេលណាមួយក៏បានណាគ្រប់ពេលវេលាដូច្នេះបានជាធនាគារទាំងអស់ត្រូវតែរក្សាទុកនូវប្រាក់បំរុងតាកិច្ចដើម្បីទូទាត់នៅពេលដែលអតិថិជនធ្វើការដកប្រាក់ទុកប្រើប្រាស់តើបើប្រាក់បញ្ញើមានការកំណត់យើងដឹងថាក៏ដាក់ប្រមាណខែណាប្រមាណឆ្នាំក៏ដកយើងដឹងអញ្ចឹងយើងអាចទៅថាក៏ដកដល់ពេលណាយើងដឹងតើចំពោះប្រាក់បញ្ញើប្រើមូលធនបាត់ឬបញ្ញើចរន្តនេះគឺយើងអាចដឹងអំពីពេលវេលានៃការធ្វើការដកប្រាក់ទេដូច្នេះបានជាច្បាប់តម្រូវឲ្យគឺស្ថានទៅនេះគឺទាំងអស់ត្រូវរក្សាទុកនៅប្រាក់បំរុងតាមពេចទៅលើប្រាក់បញ្ញើហ្នឹងហើយអញ្ចឹងបងប្អូនត្រូវចងចាំណាថាការគ្រប់គ្រងបិយវត្ថុគឺស្មើនឹងចំនួនឬក៏បរិមាណរូបិយប័ណ្ណទៅក្នុងចរាចរណ៍ហ្នឹងគឺសម្បើលុយដែលនៅក្រៅប្រព័ន្ធធនាគារណាលុយនៅក្រៅធនាគារបូកជាមួយនឹងប្រាក់បញ្ញើប្រើមូលធនបាត់នេះអញ្ចឹងគេបានសមីការនេះណាណាសមីការនេះបាទM1 ស្មើនឹង C + D យល់ណាណា M1 តំណាងឲ្យបរិបបបមកបរិមាណគ្រប់គ្រងបិយវត្ថុសេដ្ឋកិច្ចហើយ C នេះតំណាងឲ្យចំនួនរូបិយប័ណ្ណទៅក្នុងចរាចរណ៍ហើយ D នេះតំណាងឲ្យប្រាក់បញ្ញើចរន្តឬថាប្រាក់បញ្ញើប្រើមូលធនបាត់ហ្នឹងឯងណាដែលគេថា checkable deposit នេះឯងបាទអញ្ចឹងទីទី2យើងត្រូវរំលឹកអំពីរូបបិយវត្ថុមូលដ្ឋាននេះដែលថាតាមភាសា MB មកពីថា monetary base ណាស្អីទៅជារូបបិយវត្ថុមូលដ្ឋានអញ្ចឹងយើងបានដឹងហើយកាលពីslide មុននេះបានបញ្យល់ថារូបបិយវត្ថុមូលដ្ឋានសំដៅលើបរិមាណរូបបិយវត្ថុស្ថិតនៅក្នុងចរាចរណ៍ក្នុងចរាចរណ៍ហ្នឹងលុយដែលនៅក្នុងដៃសាធារណជនណាដែលគាត់រក្សាទុកដើម្បីប្រើប្រាស់ណាបាទចាប់ថ្ងៃអញ្ចឹងត្រូវចាំថាលុយដែលនៅក្រៅធនាគារគេហៅថារូបបិយវត្ថុស្ថិតក្នុងចរាចរណ៍ណាបាទឬជាចំនួនបិយវត្ថុដែលត្រូវបានរក្សាទុកដោយជាបរិបទឬសាធារណជនហ្នឹងឯងអញ្ចឹង MB ហ្នឹងសំដៅលើរូបិយវត្ថុទៅចរាចរណ៍បូករួមជាមួយនឹងប្រាក់បំរុងនៅក្នុងប្រព័ន្ធធនាគារតើប្រាក់បំរុងក្នុងប្រព័ន្ធធនាគារហ្នឹងយ៉ាងម៉េចណាបាទគឺសំដៅលើប្រាក់ដែលធនាគាររក្សាទុកនៅក្នុងទូសុវត្ថិភាពឬក្នុងម៉ាស៊ីន ATM ជាដើមអានេះថាប្រាក់បំរុងធនាគារណាវាក្នុងធនាគារនិយាយយល់ថាប្រាក់ដែលនៅក្នុងធនាគារបាទអញ្ចឹងគេបានរំលងមួយទៀតគឺ MB ណាបាទស្មើនឹង C + O
MB តំណាងឲ្យអីគឺតំណាងឲ្យរូបិយតមូលដ្ឋាន IC តំណាងឲ្យរូបិយប័ណ្ណចរាចរ IR នេះតំណាងឲ្យប្រាក់បម្រុងក្នុងប្រព័ន្ធធនាគារអញ្ចឹងយើងបានឃើញរូបមន្ត 2 ទីទៀតយើងបង្ហាញអំពីទំនាក់ទំនងរវាងរូបមន្តអំពីនេះណារវាង M1 មួយនិង MB នេះតើអំពីនេះមានទំនាក់ទំនងគ្នាដល់របៀបណានេះមិនឃើញទេបាទនេះគឺជារូបភាព1ហើយយើងយល់ ណែបាទនេះមកខាងនេះគឺមន្ត្រីបេសអេវីស្មាដល់អីវាស្មាដល់ក្នុងវងហ្នឹងណាស់ណែស្មាដល់ក្នុងវងហ្នឹងគឺស្មានឹងបេងរីសេវហ្នឹងប្រាក់បម្រុងរបស់ធនាគារបូកជាមួយនឹងម៉ានីអ៊ីនសាឈូលេសិនបូកជាមួយនឹងរូបពលថោក្នុងចរាចរណ៍ណែបាទអត់ដល់រង្វង់នេះវិញបាទរង្វង់នេះវិញឃើញណែបាទវាមានដូចកសបពលអីនេះបាទនេះកសបលៃជាមួយណែបាទតែឥឡូវនឹងចរាចរណ៍ហ្នឹងក៏គិតចូលទៅក្នុង มันติดไปหากับเกิดโจทย์ตรงนั้นมันซัพพลายได้ฉะนั้นซัพพลายนี้ตรงนั้นได้บ่ได้วิสมานึงมันนี่อินไซด์โซลูชั่นบอกที่มวยนึงเช็คบอลเดโพซิตนี่ให้มาปรับปัญญาได้อาจปรับมูลที่ระบาดยังไงนะปัจจุบันยังไงคือการที่ดีมานด์เดโพซิตดอกตาตํารวจกับบ่คนไหนมันจําไอ้ดอกเปนากับดอกบ้านนี่ดอกเปนากับบ้านน่ะจังมีปีนะบ่อุปอติกาเปรียบเทียบซัพพลายอันปีมันนี่ติดไป นี่ជាមួយនឹងมันซัพพลายហើយគេក៏ត្រូវថ្លៃវានេះយើងមិនយល់ទេឥឡូវយើងចាប់ដល់ការស្វែងយល់អំពីការខ្ចប់ទំនងរវាងអមមួយនិងអមពីរនេះបាទបាទខ្ចប់យ៉ាងម៉េចតាមរយៈមេគុណពេលបឋមអមនេះឯងអញ្ចឹងអមតូចនេះតំណាងឲ្យម៉ានីមាទីផ្លេយើណឲ្យមេគុណពេលបឋមណាមេគុណពេលបឋមបាទពីដល់មេគុណហ្នឹងឯងគឺចំនួនកើនឡើងណា បាទនៃរូបនៃការគ្រប់គ្រងពលវត្ថុហ្នឹងឯងអញ្ចឹងទីមាន M1នេះស្មើនឹង M គុណនឹង MB នេះឃើញទេអា M ធំមួយនេះស្មើនឹង M តូចនេះគុណនឹង MB ហ្នឹងឯងអញ្ចឹងយ៉ាងហ្នឹងឯង M1 ជាស្អីណាអំពុយឲ្យអំពីឲ្យនេះមានការបញ្ចូលអំមួយនោះដាក់ឲ្យ multiplayer បានមេគុណពលវត្ថុបាទអំពីនេះណាឲ្យមនុស្សទី3ទៅមូលដ្ឋានឥឡូវយើងធ្វើការភ្ជាប់អ្នកម្ដងហ្នឹងហើយឃើញទេបាទយើងមើលឃើញហ្នឹងបាទយើងចង់ហៅថានៅពេលដែលការកើនឡើង 1 ដុល្លារ 1 ដុល្លារ នៃ MB នេះគេនិយាយលើណាគេថា for every $1 increase the month supply M1 នេះ increase by M តូចនេះគុណជាមួយនឹង 1 ដុល្លារ នេះឯងបង្ហាញថា រលការកើនឡើង 1 ដុល្លារ ណែនៃចំនួនរូបិយប័ណ្ណមូលដ្ឋានណែវានឹងធ្វើឲ្យបរិមាណគ្រប់គ្រងលុយក្នុងសេដ្ឋកិច្ចស្មើនឹង 1 ដុល្លារហ្នឹងគុណជាមួយនឹងមេគុណទៀតបាទហើយមេគុណលុយនេះត្រូវចង់ថាមេគុណនេះគឺវាធំជាង 1 ចំណុចបាទយ៉ាងហ្នឹងឯងចំនួន 1 គុណនឹងចំនួនធំជាង 1 គឺវាត្រូវធំជាង 1ណាអញ្ចឹងមកគេថា នៅពេលដែលបរិមាណរបស់ឋានកើនឡើង 1 ដុល្លារសេដ្ឋកិច្ចធ្វើឲ្យការគ្រប់គ្រងពលប្រតិសរុបសេដ្ឋកិច្ចគឺកើនឡើងធំជាង 1 ដុល្លារហើយនេះតែវាកើនឡើងស្មើនឹងចំនួន 1 ដុល្លារគុណជាមួយនឹងចំនួនមេគុណហ្នឹងហើយមេគុណនេះគឺជាលក្ខខណ្ឌវាគឺវាត្រូវធំជាង 1 ចំណុចណាបាទធំជាង 1 ណានេះយើងអាចនិយាយអំតូចណាបាទ អំតូចបាទមែនអំតូចទេអំតូចបាទ ណាអត់តូចបាទអញ្ចឹងនេះគឺថាធំជាង 1 នេះចង់បញ្ជាក់ប៉ុណ្ណឹងឲ្យយើងយល់អំពីអ្នកដំណងរវាង M1 និង MB នេះឯងគេភ្ជាប់បន្តិចទៀតយើងត្រូវការបកស្រាយអំពីរូបមន្តណា M ថា M ស្មើអីណាមេគុណលុយហ្នឹងណាស្មើអីបាទតោះមកទៀតយើងចាប់ដើមកលើកមើលទៅលើគេថាអនុបាតរូបិយប័ណ្ណទៀតហ្នឹងឯងពាក្យថាអនុបាតវាជាអត្រាណាវាជាភាគរយ ណែនៃរូបិយប័ណ្ណបើពេលបើបាននិយាយចំនួនវិជាបរិមាណបើពេលកណ្ដឹងសេតាសិយនោះវាជាអនុបាតអនុបាតនោះវាជាភាគរយអញ្ចឹងយើងធ្វើការសន្មតថាកម្រិតរូបិយប័ណ្ណតែយើងចង់បានហ្នឹងអសរចិន្តាអសរស៊ីនេះគឺជារូបិយប័ណ្ណហ្នឹងឯងគឺជាចំនួនថេមួយណែនៃប្រាក់បញ្ញាហ្នឹងឯងណែវាជាចំណែកថេមួយនៃប្រាក់បញ្ញាអញ្ចឹងអនុបាតវាបានអនុបាតរូបិយប័ណ្ណហ្នឹងវាស្មើនឹង partiebណាបាទរវាងចំនួនរូបិយប័ណ្ណចែកជាមួយនឹងប្រាក់បញ្ញាណាបាទវាស្មើគ្នាឧទាហរណ៍ប្រសិនករណី
ប្រាក់បញ្ញានេះពីហោណាថាស្មើនឹង1000ពីហោអញ្ចឹងហើយនេះស្មើនឹង100ចានេះស្មើនឹង 0.1 ឃើញទេបាទ 0.1 អញ្ចឹងកាលណាគេសេស៊ីស្មើនឹង C ធៀបបច្ចេកនេះគេក៏អាចតិចបានដែរបាទគេអាចតិចបានដល់ម៉េចគេអាចតិចបានថានាំឲ្យតិចបានណាបាទតិចបាន C ធំហ្នឹងបាទ C ធំហ្នឹងស្មើអីបាទស្មើនឹងអា C ទូចហ្នឹងអនុបាទហ្នឹងឯងបាទគុណជាមួយនឹងអីបាទគុណជាមួយនឹងប្រាក់បញ្ញានឹងឯងឃើញទេគេអាចស៊ីបានដូចអញ្ចឹងណាបាទអញ្ចឹងថាកាលណាគេចង់រោចំនួនរបស់បានហ្នឹងគេអាចយកអាអនុបាទរបស់បានដែលយើងរកឃើញគុណជាមួយប្រាក់បញ្ញាវិញទៅឃើញហើយដូចពីហោមអញ្ចឹងថាក្នុងករណីនេះ1000នេះអានេះ 0.1 ទៅឃើញនេះ100ឃើញនេះបាទហ្នឹងថាគេអាចរកឃើញចំនួនបីបានហ្នឹងតាមរយៈហ្នឹងវិញបាទគេអាចរកឃើញណាបាទស្មើនឹង C ហ្នឹងមកបាទ C តូចហ្នឹងគុណជាមួយនឹង D បាទបាទអញ្ចឹងករណីនេះគេថាចំនួនរបស់បានហ្នឹងគឺអាចប្រែប្រួលនេះគេថា C can change but only in constant proportion to D ប៉ុន្តែវាគ្រាន់តែជាចំណែកមួយទេណាបាទទៅនឹងប្រាក់បញ្ញាទេគឺប្រាក់បញ្ញាតែប៉ុណ្្នឹងអញ្ចឹងនេះក៏យើងចង់បញ្ជាក់ថាអនុបាទរបស់បានវាស្មើនឹងផលធៀបចំនួនរបស់បាននឹងប្រាក់បញ្ញាអញ្ចឹងយើងអាចទាញរកចំនួនរបស់បានហ្នឹងគឺស្មើនឹងអនុបាទរបស់បានគុណជាមួយនឹងប្រាក់បញ្ញា D នេះឯងនេះក៏យើងត្រូវចាំរូបមន្តនេះបន្តទៅនេះក៏ជាការបង្ហាញរូបមន្តដើម្បីគណនារកចំនួនរបស់បានទេទី2យើងអាចគិតលើទៅលើថា reserve ratio ហៅថាអនុបាទប្រាក់បម្រុងម្ដងយើងដឹងថាអនុបាទបានថាវាជាភាគរយនៃប្រាក់បម្រុងវិញម្ដងអញ្ចឹងទី1គឺថា double r បានថាមកពីថា required reserve បានថាប្រាក់បម្រុងកាតព្វកិច្ចបាទអញ្ចឹងថាវាជាប្រាក់បម្រុងកាតព្វកិច្ចដែលរក្សាទុកដោយធនាគារណាបាទហ្នឹងគឺត្រូវបានរក្សាទុកដោយធនាគារវាច្បាប់តម្រូវណាចំនួនប្រាក់បម្រុងកាតព្វកិច្ចហ្នឹងវាជាចំណែកមួយដែលរក្សាទុកដោយធនាគារបានថាមិនអាចយកទៅធ្វើកម្ចីបានទេចារូបមន្តរបស់វាណាបាទចំនួនប្រាក់បម្រុងកាតព្វកិច្ចនេះវាស្មើនឹងអនុបាទណាហ្មងអនុបាទបម្រុងកាតព្វកិច្ចគុណជាមួយនឹងប្រាក់បញ្ញើដូចមិញដែរណាបាទមួយវាតាមអសរ C មួយតាមអសរ O នេះឯងចឹងគេព្យាយាមថាដែលអសរ A ពុយនេះវាជា parameter by the central bank ទៅវាជា parameter មួយដែលបានកំណត់ដោយនីតិកាលទេចឹងអាចកំណត់ទៅ 10% ឬក៏ 8% ឬក៏ 12% អាស្រ័យលើនីតិកាលកំណត់អាចតាមតាមទៀបសេដ្ឋកិច្ចព្រោះមកថានៅពេលស្ថានភាពសេដ្ឋកិច្ចមានភាពមិនសូវល្អចឹងនីតិកាលជំរុញណាឥណទានតាមរយៈធ្វើការទម្លាក់អត្រានឹងឲ្យទៀបដើម្បីដល់លទ្ធភាពឲ្យធនាគារមួយមានលទ្ធភាពបង្កើនឥណទានឬក៏ឥណទានដល់អតិថិជនមកចរាចរជាមុនដើម្បីរួចចំណែកដល់សេដ្ឋកិច្ចហើយក្នុងស្ថានភាពមួយដែលមិនសូវល្អដូចជាប្រាកាប្រាក់មានការធ្លាក់ចុះណាបាទអញ្ចឹងគេរុញបាទគេរុញហ្នឹងទៅដើម្បីឬក៏កាត់បន្ថយវិញណាបាទនៅក្នុងករណីដែលប្រាកាប្រាក់មកលើទីផ្សារហ្នឹងវាពោះពេកអញ្ចឹងធនាគារជាតិនៃកម្ពុជាអាចធ្វើការទម្លាក់អនុបាទប្រាក់បម្រុងកាតព្វកិច្ចហ្នឹងដើម្បីបង្កឱកាសឲ្យធនាគារអាចបង្កើនអន្តរជាតិដើម្បីទម្លាក់អត្រាការប្រាក់ជួយដល់សេដ្ឋកិច្ចផងដែរអញ្ចឹងធនាគារធ្វើការប្រែប្រួលដូចសុខស្មៃអញ្ចឹងករណីដែលមុនមានករណីមុនពេលដែលមិនទាន់មានវិបត្តិកើតឡើងអញ្ចឹងធនាគារអាចធ្វើការset អាហ្នឹងដើម្បីកំណត់ណាល្បឿនអន្តរជាតិហ្នឹងឲ្យវាលឿនពេកអញ្ចឹងគាត់ចាប់ដើមដំឡើងតម្លៃអត្រាពោះដើម្បីកាត់បន្ថយលទ្ធភាពរបស់ធនាគារក្នុងការបោះដុំទានហ្នឹងឯងដល់ពេលយើងជួបវិបត្តិឆ្នាំ2008ហ្នឹងនេះកម្ពុជាចាប់ដើមធ្វើការទម្លាក់នឹងចុះវិញបាទទម្លាក់ចុះវិញណាទម្លាក់ចុះដើម្បីអីដើម្បីធ្វើឲ្យធនាគារមួយមានលទ្ធភាពបង្កើតដុំទានវិញណាអញ្ចឹងអត្រាហ្នឹងគឺអាចឡើងចុះបានតែថាវាធៀបបានកំណត់ដោយនីតិកាលហ្នឹងឯងបាទដល់ឡែក ER នេះវិញណាគឺថា ER នេះវិញវាជាប្រាក់បម្រុងអតិរេកណាជា excess reserve នេះឯងណាដែលរក្សាទុកដោយធនាគារដូចគ្នាប៉ុន្តែគាត់ថាធនាគារអាចប្រើប្រាស់ប្រាក់បម្រុងអតិរេកនេះដល់អន្តានបានតែនេះអត់ទេតែប្រសាទទុកណាអាចតាមច្បាប់របស់ធនាគារប៉ុន្តែប្រាក់បម្រុងរបស់សល់ហ្នឹងគេថាប្រាក់បម្រុងអតិរេកហ្នឹងឯងដែលធនាគារអាចយកទៅធ្វើអន្តានបានបាទអញ្ចឹងគេតិចបានពួកមុនវាណាបាទ
ចំនួនប្រាក់បង់អធិរាជនេះស្មើនឹងអនុបត្តិប្រាក់បម្រុងអធិរាជគុណចំនួនប្រាក់បញ្ញាណាបាទដែលទីនេះគឺសន្មតថាវាជាចំណែកមួយណាបាទដែលកំណត់ឡើងដោយធនាគារចង់ស័យគាត់ចង់ទៅឲ្យទុកប្រមាណឬក៏គាត់អាចដល់ទាំងអស់ក៏បានឬក៏អាចទុកខ្លះក៏បានតែគាត់កំណត់បាទអញ្ចឹងគឺទីមួយរួមមុនតោតារីសឺរ៉ូវប្រាក់បម្រុងរបស់ធនាគារសរុបស្មើនឹងប្រាក់បម្រុង កតាបកិច្ចបុកមានប្រាក់អំរងអធិរាជហើយជំនួសរបួនចូលមកដោយសាររបួននេះណាប្រាក់អំរងកតាបកិច្ចនេះវាស្មើនឹងអនុបត្តិប្រាក់បំរងទៅគុណជាមួយប្រាក់បញ្ញាហើយអានេះវិញបាទស្មើនឹងអនុបត្តិប្រាក់អំរងអធិរាជគុណមានប្រាក់បញ្ញាអញ្ចឹងមកចូលឲ្យនេះមកបាទអញ្ចឹងយើងចាប់ដេយកតាមកចាប់ដេបត់មកសល់នេះយ៉ាងនេះបាទអញ្ចឹងមកសល់អបុកអ៊ីនេះហើយនេះគឺជា រូបមន្តប្រអំរងសរុបណាបាទរបស់ធនាគារបាទសូមបន្តទៀតយើងនឹងបង្ហាញអំពីការកំណត់រូបមន្តមេគុណពលធម៌បាទអញ្ចឹងយើងប្រើប្រាស់តាមយុទ្ធសាស្ត្រយើងណាបាទនេះទី1តំបីស្មើនឹងស៊ីបុកអបាទថាប្រាក់បំរុងប្រាក់ទុកពលធម៌មូលដ្ឋានស្មើនឹង ចំនួនរូបបីបានចរាចរណ៍បូកមានប្រអំរងបាទក្នុងធនាគារអញ្ចឹងនឹងចូលមកអាស៊ីហ្នឹងស៊ីធំហ្នឹងវាស្មើនឹងអាស៊ីតូចណាគុណឌីបាទរូបមន្តហ្នឹងកណ្ដាលបាទហើយអនេះមិញមកឃើញមិញប្រអំរងមកអីនេះស្មើនេះមកមកដូចនេះបាទបាទអញ្ចឹងយើងចាប់ដើមទាញឌីកតាមកអញ្ចឹងអសអបូកអ៊ីបូកស៊ីបាទហ្នឹងឃើញអំពីណាបាទអំពីឌីកតាមកបាទរូបមន្តហ្នឹងនេះ តាមតែយើងគិតមើលទៅលើអឹម1ដែលថាជាការគង់ទៅបឋមហ្នឹងវាស្មើនឹងស៊ីបុក D ដែរតែស៊ីនេះស្មើអីស៊ីនេះស្មើនឹងអាស៊ីគុណឌីនេះឃើញទេបាទអញ្ចឹងបុក D ហ្នឹងអញ្ចឹងយើងឃើញនេះឌីឌីចាប់ឌីកតាមកចានេះសល់1បុក C នេះបាទសល់1បុក C ឬក៏ស៊ីបុក1ស្មើគ្នាណាបងប្អូនអញ្ចឹងតាមរូបមន្តតើយើងបង្ហាញថាអ្នកមនោរវាងអឹម2ជាមួយនឹងអឹមនេះ អឹមមួយនេះស្មើនឹងអីស្មើនឹងអឹមតូចជាមួយគុណគុណជាមួយនឹងអឹមប៊ីនេះឯងអញ្ចឹងយើងចង់ជួយមកអឹមមួយមកអឹមមួយមកនេះណាអឹមមួយអឹមមួយនោះចូលឡើងមកស្មើមួយបូកស៊ីបូកឌីនេះឯងអឹមមួយនេះណាអានេះអឹមធម្មតាហើយអឹមប៊ីមកអឹមប៊ីអឹមប៊ីមកនេះបាទគេអឹមប៊ីចូលជួយមកអឹមប៊ីនេះបាទណាអញ្ចឹងយើងទីបានមួយបូកស៊ីកតាឌីស្មើនឹងអឹមតូចគុណជាមួយនឹងស៊ីបូកអបូកអ៊ីកតាឌីដែរអញ្ចឹងយើងគិតឌីនេះណា ยังไอ้ตำรวจดีนึงจ่าบ้านเนี่ยรู้จ่าទៅบัดดีอ๋อไงรู้ดีจ่าบ่ดีจ่าទៅเป็นสอล1บวก4สมานึง ជាអាចទៅការបកស្រាយអញ្ចឹងយើងអាចទៅការបកស្រាយអញ្ចឹងពេលខ្លះអូនត្រូវរៀនទៅការបកស្រាយថាមេគុណពីយើងពីណាមកណាបាទនេះហើយថាគេអាចទីងរូបមេគុណតាមរយៈប្រើអ្នកម្ដងណារវាងរូបធម៌មូលដ្ឋានជាមួយនឹងការប្រគំទៅធរថ្ងៃបាទនេះជារូបមន្តដែលត្រូវចងចាំក្នុងការបកស្រាយណាបាទអញ្ចឹងយើងចាប់ដើមមើលពីហោបាទពីហោទី1បាទ ទេតែមួយយើងសន្មតណាយើងសន្មតថាអនុបាតរបស់បានដែលយើងចង់បានគឺ40%សន្មតហ្នឹងណា40%បាទតែពេលនេះស្មើនឹង 0.4បាទ0.4ហើយប្រាក់អំរងកតាបកិច្ចហ្នឹងអនុបាតនេះគឺ10%បាទ10%ដល់ពេលនេះស្មើនឹង0.05%ហើយនឹង មេគុណពុទ្ធគឺអឹមស្មើនឹងអីស្មើនឹង1.4នេះបាទ1.4 0.4នេះចែកឲ្យណាបាទអ0.4 E ហ្នឹងឯងឃើញ2.74អញ្ចឹងអារបស់ផលលេខាឃើញហ្នឹងបង្ហាញថាម៉េចបង្ហាញថាមេគុណនេះស្មើនឹង2.74អញ្ចឹងនៅពេលដែលរូបិយធម៌មូលដ្ឋានកើនឡើង1ដុល្លារសេដ្ឋកិច្ចបាទអញ្ចឹងធ្វើឲ្យការគ្រប់គ្រងពុទ្ធគឺស្មើនឹង1ដុល្លារគុណជាមួយនឹង2.74នេះអញ្ចឹងស្មើនឹង 2.74%នេះណាឯងលោកឃើញចឹងបាទអញ្ចឹងមានថាការកើនឡើង1 ដុល្លារនៅក្នុងឧបត្ថម្ភមូលដ្ឋាន
វានឹងធ្វើឲ្យការគ្រប់គ្រងលុយនេះកើនឡើងដល់ទៅ 2.7 ដុល្លារឃើញទេអាហ្នឹងគេថាថាមេគុណពេលថប់ដែលធ្វើឲ្យចំនួនលុយសេដ្ឋកិច្ចកើនឡើងអញ្ចឹងកាលណាមេគុណកាលធំធ្វើឲ្យអាចំនួននៃការគ្រប់គ្រងលុយសេដ្ឋកិច្ចកើនឡើងដែរណានៅពេលមេគុណកាលធំអញ្ចឹងអាមេគុណហ្នឹងក៏វាអាចជាការប្រែប្រួលដែរនៅពេលដែល C ឬក៏ E ឬក៏ O ប្រែប្រួលមេគុណក៏វាត្រូវប្រែប្រួលដែរព្រោះជាវាជាប់តាក់ទងគ្នាជាមួយនឹងអនុបាតប្រាក់អំរងតាមកិច្ចអនុបាតរូបិយប័ណ្ណអនុបាតតាមអំរងអធិរាជមានអ្នកនាំគ្នាបែបនេះហើយចង់ជាប់ប៉ុណ្ណឹងបាទយើងអាចកលើកមើលឧទាហរណ៍ទី2ទៀតណាបាទឥឡូវយើងសន្មតថាអនុបាតរូបិយប័ណ្ណមកនឹង 0.25 នេះយើងនិយាយជាទស្សនវិជ្ជាដែរបងហើយអនុបាតតាមអំរងអធិរាជមកនឹង 0.001ហើយនឹងអនុបាតប្រាក់អំរងតាតិចស្មើនឹង 0.1 បាទ 0.1 មកស្មើ 10% ណាបាទហើយយ៉ាងណាស្មើនឹង 5% នេះស្មើនឹង 0.1% យ៉ាងទៅបាទអញ្ចឹងយើងអាចធ្វើការកត់នារោគមីគុណប្រភេទធតាមរយៈរូបមុនអំស្មើនឹង 1+C នេះមក 1+C ចែកឲ្យ O+E+C+C នេះឯងបាទឃើញទេអញ្ចឹងឃើញចម្លើយវាគឺ3.36នេះឯងតែនេះជំនួនមួយគាត់មកយើងគិតថាវាកើនឡើងនេះវាកើនឡើងជាងមុនអញ្ចឹងមិនអាចថាម៉េចមិនអាចថានៅពេលដែលប្រព័ន្ធមូលដ្ឋានកើនឡើង1ដុល្លារធ្វើឲ្យបរិមាណគ្រប់គ្រងលុយសេដ្ឋកិច្ចកើនឡើង 3.56 ដុល្លារនេះយើងហៅសមត់ទេណាបាទគាត់1ដុល្លារទេបាទតទៅទៀតគេថាក្នុងករណីទីនេះគេកដាធ្វើការសម្រេចណាធ្វើការបង្កើនអនុបាតប្រាក់មកគេដល់ 20% បាទមិន 10% ឡើងដល់ 20% បាទណាហើយក៏ដោយបានសូត្រទី2ណាបាទហើយក៏ដោយអញ្ចឹងគឺថាមានអ្វីកើតឡើងចំពោះមេគុណឧបិវត្ថុណាបាទឬក៏លទ្ធផលនៃការគ្រប់គ្រងលុយមានលក្ខណៈបែបណាដែរឃើញទេអញ្ចឹងបងអូនឃើញបើសិនយើងមក 20% នេះយើងអាចយកចំនួនចូលអនុគមនេះណាដូរឡាយសូត្រទី1នេះទៅជាសូត្រទី2ដល់ប៉ុណ្ណឹងនេះដូរទៅយើងឃើញថាលទ្ធផលគឺមានការប្រែប្រួលដូចហ្នឹងកាលណាយើងវាកាលណាភាពបាយវាឡើងចឹងលទ្ធផលធ្លាក់ចុះចឹងធ្លាក់ចុះគេនេះធ្លាក់ចុះបាទធ្លាក់ចុះមកដល់ 2.74 ចឹងមានថាម៉េចមានថានៅពេលដែលបរិមាណគ្រប់គ្រងលុយណាបាទធ្លាក់ចុះមកពីអីមកពីមានការកើនឡើងនៃអនុបាតប្រាក់អំរងកតបកិច្ចឬក៏ការកើនឡើងនៃប្រាក់អំរងអភិរិយដើមតកើនឡើងគឺធ្វើឲ្យមេគុណធ្លាក់ចុះហើយណាចឹងនេះហើយគេថាមេគុណវត្ថុអាចមានការប្រែប្រួលដោយសារបំរែប្រួលនៃអនុបាតប្រាក់អំរងកតបកិច្ចអនុបាតប្រាក់អំរងអធិរាជឬក៏អនុបាតរូបិយប័ណ្ណហ្នឹងហើយគឺឲ្យមេគុណហ្នឹងមានការប្រែប្រួលហើយបាទអញ្ចឹងឡើយនេះហ្នឹងថាបរិមាណនៃការគ្រប់គ្រងលុយសេដ្ឋកិច្ចមានការធ្លាក់ចុះនៅពេលដែលអនុបាតប្រាក់អំរងកតបកិច្ចរបស់ធនាគារគឺកើនឡើងអញ្ចឹងគ្រូចាំបញ្ជាក់ថារាល់ពេលដែលធនាគារដាល់បង្កើនអនុបាតប្រាក់អំរងកតបកិច្ចនេះទៅចាំធ្វើឲ្យបរិមាណនៃការគ្រប់គ្រងលុយថយចុះហើយការប៉ះរំទានក៏មានការថយចុះដែរណាអានេះគឺថាគឺជានយោបាយមួយរបស់នាយករដ្ឋក្នុងការទប់ស្កាត់ល្បឿននៃអនុទានហ្នឹងឯងហើយនៅពេលនេះក៏ដែរមានបំណងជំរុញអនុទានសេដ្ឋកិច្ចនេះដែរអាចជាការទម្លាក់អនុបាតណាប្រាក់បំរុងតបកិច្ចនេះទៅទៀតវិញកាលណាទៀតឃើញថាមេគុណហ្នឹងកើនឡើងណាតែមេគុណកើនឡើងហ្នឹងថាបរិមាណគ្រប់គ្រងលុយសេដ្ឋកិច្ចគឺមានការកើនមានការកើនឡើងនេះគឺទៅទៅការយល់ឲ្យបានទីចម្រើនឡើងនេះបាទអញ្ចឹងនេះចំណុចទៅទៀតទី5យើងឲ្យយើងចង់ស្វែងយល់ថាតើមានកត្តាខ្លះដែលជាឥទ្ធិពលណាទៅលើមេគុណពលធម៌អញ្ចឹងអារ៉ា factor that determine the money multiplier ចង់ថាកត្តាដែលកំណត់ធ្វើឲ្យមេគុណរូបពលធម៌នឹងប្រែប្រួលអញ្ចឹងដូចយើងបាននិយាយមិញអញ្ចឹងមាន3ណាមានបំរើបំរួលអនុបាតប្រាក់បំរុងកតបកិច្ចបំរើបំរួលអនុបាតនៃប្រាក់បំរុងអធិរាជបំរើបំរួលណែអនុបាតនៃរូបិយប័ណ្ណហ្នឹងគឺមានអមានគឺមាននេះមានហ្នឹងឃើញទេបាទគឺមានអមាន C មាន E ហ្នឹងបីហ្នឹងគឺជាកត្តាដែលកំណត់ដល់លើមេគុណទៅលើគុណនឹងប្រែប្រួលអញ្ចឹងគឺថាទី1បំរើបំរួលនៃអនុបាតប្រាក់បំរុងកតបកិច្ចគឺជាមូលហេតុធ្វើឲ្យប្រែប្រួលដល់មេគុណរូបិយវត្ថុណែអញ្ចឹងគឺសួរថាមានតើមានអ្នកនោះយ៉ាងម៉េចអញ្ចឹងយើងនិយាយយ៉ាងខ្លីឲ្យយើងងាយចងចាំគាត់នឹងថាទំនាក់ទំនងរវាងមេគុណពិភពជាមួយនឹងអនុបាតប្រាក់អំរងអធិរាជឬក៏តាមកិច្ចគឺមាន
ទំនងផ្ទុយគ្នាយើងខ្លែកផ្ទុយគ្នារៀបចំគេមិនអញ្ចឹងណានៅពេលដែលអនុបាតប្រអំរងអតិរេកឬក៏កតាបកិច្ចមានការកើឡើងហើយនេះកើឡើងណាកើឡើងអញ្ចឹងធ្វើឲ្យមេគុណលុយធ្លាក់ចុះណានេះមេគុណលុយធ្លាក់ចុះហើយហើយថតចុះហើយនេះអញ្ចឹងគេថាមេគុណវិធ អនុបាតប្រអំរងអតិរេកឬក៏តាប់កិច្ចអនយ៉ាងនេះមានដំណងទុយគ្នាអញ្ចឹងគេថាអនកើតឡើងឬក៏ថយចុះណាថយចុះអស់ហើយអានឹងគេថាអ្នកដំណងទុយគ្នាទី2មានខុសពីទី1ទេគាត់ថាដូរតែពីបំរើអំរួលនៃអនុបាតរបស់យប័ននេះដូចគ្នាអញ្ចឹងណាអញ្ចឹងវាខ្លីអាបំរើអំរួលនឹងក៏វាមានអ្នកដំណងនេកាទីវជាមួយនឹងមេគុណលុយដែរឃើញណាអញ្ចឹងថាមេគុណលុយជាមួយនឹងការគ្រប់គ្រងលុយនឹងមានអ្នកដំណងជាមួយនឹងអាស៊ីនគឺ អវិជ្ជមាននៃកាទិវនេះអវិជ្ជមានស្មើថាស៊ីការឡើងនៃកថយចុះដូចគ្នាដូចគ្នាអាទី3ក៏អញ្ចឹងបំរើអំរួលនៃប្រាក់បំរុងអតិរេកហ្នឹងណាដូចគ្នាឃើញណាចឹងថាមេគុណបិភពហើយនឹងការគង់លើនេះក៏មានអ្នកម្ដងអវិជ្ជមានជាមួយនឹងអនុបាតប្រាក់បំរុងអតិរេកដែរឃើញចឹងថារាល់ពេលដែលមានការកើនឡើងនៃប្រាក់បំរុងអតិរេកដីប្រាក់បំរុង ຕັບໄປໃດຫຼືກໍອະນຸບາດໄວ້ບາດນີ້ຖືឲ្យເມກຸນຄອຍຈໍຈັ່ງກະນໍເມກຸນໃດຈໍຖືឲ្យການຄວບຄົງລຸຍຄອຍຄອຍຈໍໃຫ້ນີ້ໃຫ້ວ່າຖ້າກະຕາແດ່ກຳນົດໄປເລືອເມກຸນເປັນທົບປັນຫາຍັງຕ້ອງຈອງດັ່ງຖ້າຕາຫັດໄດ້ບັນຊີເມກຸນຫັດໄດ້ບັນຊີອະນຸບາດໄວ້ບາດນີ້ປາຍປູລແມ່ນບາຈັບດັ່ງຫັ້ນຄືຖ້າຫັດໄດ້ປາຍປູລຈັ່ງຍັງນິກາບໍ່ຄອຍຕໍ່ທີ່ມີຫັ
ប្រែប្រួលអញ្ចឹងគេថាមានការវិភាគពេញលេខ1ដែលត្រូវការបកស្រាយអំពីកត្តាដែលធ្វើឲ្យអាស៊ីនឹងប្រែប្រួលអាស៊ីថាអនុបាតរូបវិបត្តិនឹងប្រែប្រួលអញ្ចឹងទី1មកពីអីបំរើបំរួលនៃប្រាក់ចំណូលឬក៏ទ្រព្យសម្បត្តិរបស់ជាបរិបទណាគេថា check in income wheels អញ្ចឹងអូនចង់ចាំថានៅពេលដែលទី1យើងមើលណាថាចំនួនណាដ៏ធំនៃវិបត្តិណាបាទហើយកាន់កាប់ដោយជាបរិបទដែលមានចំនួនទៀតណាអញ្ចឹងកាលណាទីជំនួយចំនួនទៀតក៏ត្រូវកាន់លុយក្នុងដៃខ្លួនឯងដាក់ធនាគារទេអញ្ចឹងអារូបវិបត្តិនោះធំហើយនេះមានចំនួនធំនេះថាចំនួនដល់ក្នុងវិបត្តិនោះមានការវិការឡើងធំណាបាទនៅពេលដែលទីជំនួយនោះមានចំនួនទៀតអញ្ចឹងលុយក៏កាន់ខ្លួនឯងក៏ដាក់ធនាគារទេណាដាក់ធនាគារទេបាទហើយនៅពេលចំនួននឹងកើនឡើងវិញហើយណាបាទអញ្ចឹងអានោះធ្លាក់ចុះហើយថាលុយដាក់យកទៅសន្សំវិញមានលុយច្រើនយកទៅសន្សំធនាគារអញ្ចឹងធ្វើឲ្យអនុបត្តិនោះធ្លាក់ចុះវិញបាទព្រោះអនុបត្តិនោះវាត្រូវចាំថាកាលណា D ធំវាតូចណាបាទអនុបត្តិប្រាប់ពួកវិបត្តិណាកាលណាប្រាប់បញ្ញើច្រើនអានោះវាតិចប្រាប់បញ្ញើតិចអានោះវាច្រើនណាវាតូចអញ្ចឹងបាទទី2និយាយអំពីបណ្ដាលអំពីអីបណ្ដាលអំពីបំរើមូលនៃប្រាក់ចំណូលដែលយើងរំពឹងទុកឬក៏ពិតហេតុលទ្ធផលដែលរំពឹងទុកណាយើងបានគិតទុកណាបាទទី1យើងគិតថាអត្រាការប្រាក់លើប្រាក់បញ្ញើនឹងអាចកើនឡើងឃើញទេកាលណាអត្រាការប្រាក់បញ្ញើកើនឡើងរីរំពឹងទុកឯងអញ្ចឹងប្រជាជនអាចគាត់យកលើទៅសំគាត់គិតថាយកលើទៅសំសំអញ្ចឹងអាសំច្រើនបញ្ញើច្រើនទៅធ្វើឲ្យអាលុយធ្វើចរាចរណ៍វាតិចឃើញទេបាទស្អីមកពីគេរំពឹងថាអត្រាការប្រាក់វាកើនឡើងមួយទៀតដែរគេថាការបារម្ភឬក៏ការភ័យខ្លាចអំពីភាពខ្សែធនធានគាឬក៏ថាធនធានគាអមិលភាពនៃការសងមើលអតិជនណាហៅថាភាពចលាចលខាងធនធានគាក៏បណ្ដាលឲ្យស៊ីនឹងកើនឡើងខ្លាំងដែរដោយសារមនុស្សនេះណាគាត់ថាធនធានគាអាចអត់មានលុយដើម្បីសងអតិជនឬក៏ធនធានគាខ្សែធនយាដើមដែរពួកគាត់ក៏មិនអាចយកលុយពីធនធានគេដែរអញ្ចឹងពួកគាត់ទៅបកលុយពីធនធានគេមកវិញអញ្ចឹងធ្វើឲ្យអាលុយក្នុងដៃប្រជាជនកើនឡើងអញ្ចឹងធ្វើឲ្យស៊ីនឹងកើនឡើងខ្លាំងណាកើនឡើងខ្លាំងហើយទី3មួយទៀតដែរក៏ដាក់ដល់អាស៊ីនឹងមានការប៉ះពាល់ឬអីគឺការកើនឡើងនៃសកលភាពដែលមិនស្របច្បាប់ចំណងកាលណាមិនស្របច្បាប់គឺថាការរកស៊ីអីមិនស្របច្បាប់ការជួញដូរគ្រឿងញៀនការលក់ដំណាំខុសច្បាប់ការជួញដូរមនុស្សអីជាដើមណាការលក់ដូរកំភ្លើងអីជាដើមឬក៏ការរកស៊ីណាតាមរយៈលបាយស៊ីសងដែលមិនស្របច្បាប់ចឹងអានោះគឺថាទូទាត់សាច់ប្រាក់សុទ្ធសុទ្ធហើយចិត្តធ្វើឲ្យអាស៊ីនឹងក៏កើនឡើងផងដែរអញ្ចឹងមកឲ្យ
ស៊ីការណាស់ផងដែរចានេះគឺជាមូលហេតុណាដែលធ្វើឲ្យមានការកើនឡើងនៃស៊ីឬក៏ប្រែប្រួលនៃអនុបត្តិប្របីបាននឹងរសារកតាទី1កតាប្រាក់ចំណូលណាទី2បំរើរួមនៃលទ្ធផលដែលយើងបានបំពេញទុកបាទយើងជួបដល់ចំណុចមួយទៀតយើងអំពីបំរើបំរួលនៅក្នុងអនុបត្តិប្រអំរងអធិរាជម្ដងតើហេតុបានជាប្រាក់ប្រួលទីប្រែប្រួលគេថាអ្វីទៅជាគុណសម្បត្តិនិងគុណវិបត្តិណាបាទគុណវិបត្តិគុណសម្បត្តិចំពោះធនធានក្នុងការរក្សាទុកប្រាក់អំរងអធិរាជចង់មានថាតើអាការដែលធនធានមួយរក្សាទុកប្រាក់អំរងអធិរាជហ្នឹងអពុកឲ្យធនធានហ្នឹងតើមានគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះទី1ត្រូវចង់ចាំថាការរក្សាទុកប្រាក់អំរងអធិរាជមានអ្នកម្ដង negative ហើយវិជ្ជមានជាមួយនឹងអត្រាការប្រាក់ទីផ្សារណាបាទវិជ្ជមានហើយមានអ្នកម្ដងវិជ្ជមានជាមួយនឹងការរំពឹងទុកអំពីការហូរចេញនៃប្រាក់បញ្ញានេះវិជ្ជមាននិងវិជ្ជមានបាទអញ្ចឹងលើយើងទៅការបោះឆ្នោតអំពីទៅទី1ហៅថាតើទៅជាមួយនឹងអត្រាការប្រាក់ទីផ្សារគេថាគ្រប់រូបិយវត្ថុណាទាំងអស់ដែលជាប្រាក់បំរុងអធិរាជណាបាទគឺវាមានតម្លៃឱកាសរបស់វាស្មើទៅនឹងអត្រាការប្រាក់ដែលគេអាចរកបាននៅពេលធនាគារផ្ដល់ឥណទានឃើញទេបានឲ្យយើងទុកលុយប្រាក់អំរងហ្នឹងគឺមានលុយសល់ហ្នឹងយើងអាចមានឱកាសអាចរកការប្រាក់បានដោយសារតែវាអាចផ្ដល់កម្ចីទៅបានការប្រាក់ណាតែបើយើងអត់ឲ្យគេខ្ចីទេយើងទុកបានការប្រាក់ទេណាបានការប្រាក់ទេតែយើងឲ្យគេខ្ចីបានការប្រាក់គេចង់បញ្ជាក់ឡើងអញ្ចឹងណាបាទថារាល់លុយដែលយើងគិតថាវាជាប្រាក់អំរងអធិរាជរបស់ធនាគារមួយធនាគារអាចរកលុយបានអញ្ចឹងឲ្យលុយគាត់ទុកមកហ្នឹងវាជាមានតម្លៃឱកាសមួយដែលគាត់ស្មើជាមួយនឹងការប្រែក៏អាចរកបានមកពេលគាត់ផ្ដល់ឥណទានទីទីគេចង់ពន្យល់ថានៅពេលដែលអត្រាការប្រាក់លើទីផ្សារនឹងកើនឡើងកាន់តែខ្ពស់អញ្ចឹងតម្លៃឱកាសដែលគាត់អាចរកការប្រាក់បានហ្នឹងក៏មានការកើនឡើងដែរណាក៏កើនឡើងដែរណាបាទហើយការកើនឡើងមិនចេះតែមានគេក៏អាចរក្សាទុកប្រាក់អំរងអធិរាជតិចទេណាវិជ្ជាវិជ្ជាមានហ្នឹងនៅពេលអត្រាការប្រាក់កើនឡើងអត្រាការប្រាក់កើនឡើងក៏គាត់ទុកលុយតិចទេបានគាត់ឲ្យវាខ្ចីដើម្បីបានការប្រាក់ហើយក៏ទុកលុយពីទូទៅដើម្បីការពារនៅសុខភាពក្នុងប្រព័ន្ធរញ្ញប្រព័ន្ធរបស់គាត់តែប៉ុណ្ណឹងឯងអានោះគេហៅវាអ្នកនោះផ្ទុយគ្នាហ្នឹងឯងអញ្ចឹងទៅពេលអត្រាការប្រាក់ទាបវិញគាត់អត់ហ៊ានឲ្យគេខ្ចីព្រោះថាការប្រាក់ទាបវិញហើយខ្លាចមានបញ្ហានៅពេលតែគេមិនដកលុយមិនដកឲ្យគេអញ្ចឹងក៏ត្រូវការទុកលុយច្រើនឃើញទេមកគេផ្ទុយគ្នាមកទុកលុយច្រើននៅពេលអត្រាការប្រាក់ទាបហើយគាត់នឹងទុកប្រាក់របស់អធិរាជតិចនៅពេលដែលការប្រាក់ខ្ពស់អានោះហៅថាមានអ្នកម្ដងអានេះក៏ពីជាមួយនឹងអត្រាការប្រាក់អញ្ចឹងគេបញ្យល់យើងគេថាគេថាអនុបាតប្រាក់អំរងអធិរាជនេះគឺវាមានអ្នកម្ដង negative អវិជ្ជមានទៅនឹងអត្រាការប្រាក់ទីផ្សារនេះឯងទី2គឺបញ្យល់អំពីមានអ្នកម្ដងវិជ្ជមានជាមួយនឹងការរំពឹងទុកអំពីលំហូរចេញនៃប្រាក់បញ្ញាដែលយើងគិតថាវាអាចហូរចេញច្រើនគិតថាម៉េចហូរចេញច្រើនទៅទុកច្រើនដែរដើម្បីការពៀនពេកដកប្រាក់បញ្ញាណាអញ្ចឹងគេថាគុណសម្បត្តិដ៏ធំណាបាទនៃការរក្សាទុកប្រាក់អំរងអធិរាជនេះគឺថាវាអាចការពារណាពន្ធនាគារណាអឺចេញពីអឺការហូរចេញរបស់បញ្ញាព្រៀមព្រៀមណាគណៈយើងមានច្រើនពេលដែលវាមានគេបដកលុយចេញពីធនាគារយើងអាចមានលទ្ធភាពដកបើកប្រាក់ឲ្យគេបានព្រៀមព្រៀមតែក្នុងករណីយើងឲ្យគេចេញអស់ហើយអត់មានលុយសល់អញ្ចឹងពេលគេបដកប្រាក់ព្រៀមព្រៀមមានលុយដកបើកឲ្យគេបាទនេះជាបញ្ហាមួយណាបាទអញ្ចឹងជាមួយនឹងអឺប្រាក់អំរងអធិរាជនេះធនាគារអាចមិនមានថាអាចមិនអាចប្រមូលអន្តរជាតិវិញបានមិនទេព្រោះយកឲ្យគេខ្ចីទៅយើងអាចប្រមូលបង់វិញទៀតអន្តរជាតិហ្នឹងបាទយកឲ្យគេខ្ចីមានការកំណត់ដែរឃើញទេបាទអញ្ចឹងកាលណាគេមកដកលុយវិញធ្វើម៉េចគឺធនាគារអាចធ្វើការលក់ចេញនៅទៅសកម្មផ្សេងៗដើម្បីធ្វើការសងអំណុលដល់ប្រជាជនឬក៏មិនអាចមានទ្រព្យអីលក់ក៏អាចធ្វើការខ្ចីពីធនាគារកដាលអញ្ចឹងអា Fed នេះគណៈធនាគារដល់អាមេរិកអញ្ចឹងក៏អាចធ្វើការខ្ចីពីធនាគារកដាលដើម្បីធ្វើការដោះស្រាយប្រាក់បញ្ញាណែរបស់ទៅចត់ដកយ៉ាងហ្នឹងអាហ្នឹងចង់និយាយថាវាមានគុណវាមានគុណសម្បត្តិអញ្ចឹងទៅយើងទុកលុយច្រើនទៅតែគេដកយើងលុយដកឲ្យគេហ្នឹងមានន័យអញ្ចឹងសិតបើធនាគារគាត់គិតថាប្រាក់បញ្ញាហូរចេញច្រើនហូរចេញហ្នឹងកើនឡើងអញ្ចឹងពួកគាត់ត្រូវតែម៉េចពួកគាត់ត្រូវតែទុកលុយនោះច្រើនណាស់ឃើញទេត្រូវតែបង្កើននឹងប្រាក់បំរុងនឹងឲ្យច្រើនដែរបើបើតិចច្រើនមិនរក្សាសុខភាពរបស់គាត់ការពៀនទៅតែគេដកប្រាក់វិញអញ្ចឹងមិនគេគាត់គិតថាអតិជនអាចដកលុយពីគាត់ច្រើន
có thể tốt lưu chờ mới gọi gì đấy nó hưởng kết sản phẩm dân chứng mà người ta ăn được bát trả bóng tiền đấy nhé y đấy tư nhiên là đồng với chủ miền thì mùi nắng nhé và cao đồng phân tốc người lên làm hồ trên này tại nhà này này ní hát hay là chia bóng rai một rùa đấy và đây ăn được bát trả bóng tiền đấy tại một đoạn phí ra cả bà thị xã thì mới nâng cao đồng phân tốc khi cả hồ trên này tại nhà này này thế nhưng mình chỉ mình chọn một phần này nè và hay là miền sầm lúa hôm nay thì cả phía xa cái này nè sầm lúa tiền phơi sầm lúa tới nè rồi tìm mối cứu cho người dân thì cả xoay gió làm pi thập ban đưa tụ ông khăn khăn là cho luôn làm lại cả cuối cùng tụ thọ tạm biệt là nát quá cho luôn và hay những ai thì cả đi rock thì cả bỏ sai vì vô tụ thuốc làm pi tụ ông mình mùi thì tí hai đối ban như đi cả đó đưa cả tụ tình nhân cái tàu bột than tam diện ประกาศที่จะจําหอนะให้ถึงการบอกสลายเติบครูกับยูเลียนให้ให้ 3 ในจมูกที่ 5 ของយើងมาสมมากุลนะที่ทุกคนเลือกได้ในจมูกมวยใหม่ទៀតมา